កម្ពុជាមិនអាចឡើងទៅកាន់វគ្គបន្តបានស្របពេលដែលការដឹកនាំចុងក្រោយរបស់គ្រូបង្វឹកលោកកែសុខេហុងដាក្រោយពីចាញ់ក្រុមឥណ្ឌូនេស៊ីដល់លទ្ធផលពីទល់មួយនៅក្នុងការប្រកួតចុងក្រោយក្នុងពូលអេក្រុមជម្រើសជាតិបាល់ទាត់អ៊ុយ22ឆ្នាំកម្ពុជាធ្លាក់ត្រឹមវគ្គចែកពូលនៃព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នេះ វាក៏ជាការខកចិត្តយ៉ាងធំផងដែរសម្រាប់ប្រជាជនកម្ពុជាក្នុងនាមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក៏ប៉ុន្តែក្រុមវិញ្ញាសាបាល់ទាត់ផ្នែកបុរសមិនអាចឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បានស្របពេលព្រឹត្តិការណ៍ស៊ីហ្គេមនេះគឺជាការដឹកនាំចុងក្រោយរបស់គ្រូបង្វឹកសញ្ជាតិជប៉ុនលោកកេសុគេហុងដាគួររំលឹកផងដែរថាលោកកេសុគេហុងដាចូលកាន់តំណែងតាំងពីឆ្នាំ2013ដឹកនាំក្រុមជម្រើសជាតិកម្ពុជារហូ
tới lô kê sơ kê hông đá thu lọp chùa ở cổng chùm rơi chết Campuchia lãng tư khan vẹt vẹt con đạp đạch bọt chỉ lực đâm bông khăn nông pro vật xa bao tốt si gàm rộ bọc Campuchia. Cảm bí chân nằm bí bọn đọc rộng buôn đàl Philippines thua chìm chạc tè đàl cao nô lô kê sơ kê hông đá chỉ nạ chặt ca tù tới nâng lô kru Felix Delma chỉ kru bằng vật tòa. Bây mất công phê chú ý subscribe đồng bây tổ tuôn bàn phố rộng mình khi là thamay chia bàn to tiệt.